ខ្ញុំសុំទោសខ្ញុំសុំទោសផងអើយឈឺណាស់ខ្ញុំសុំទោសអើយឈឺណាស់ខ្ញុំសុំទោសជប់ភ្លាមលោកជាណាទៅវិញណាអរគុណយ៉ាងម៉េចដែរមិនអីទេអរគុណណាស់ឈប់សិនលោកស្គាល់ប៉ាវអេងហីនាងសរសេរនេះមែនហើយសួស្តីអញ្ជើញអង្គុយអញ្ជើញអង្គុយតែនេះផឹកបៀសិនតែអរគុណខ្ញុំមិនផឹកជាតិអាល់កុលទេអញ្ចឹងហីប្រុសពីរនាក់នឹងជាណានឹងពីរនាក់នឹងជាភ្ញៀវរបស់ខ្ញុំពួកគេពេលដឹងថាខ្ញុំកែសម្ផស្សក៏ថាឲ្យអ្នកបោកប្រាស់ហើយមកកន្លែងធ្វើការរបស់ខ្ញុំប៉ុនប៉ងមកចាំខ្ញុំចុះធ្វើការវាយខ្ញុំលោកជាសង្សាររបស់ប៉ាវអេងហីខ្ញុំជាស្វាមីរបស់គេអញ្ចឹងហីប៉ាវអេងបានខ្លួនខ្ញុំកំពុងតាមរកគេប៉ាវអេងបាត់ខ្លួននេះដូចជានាងប្រាប់ខ្ញុំបន្តិចបានទេមូលហេតុដែលនាងបាត់ខ្លួនពេលនឹងខ្ញុំបាត់ខ្លួនបណ្ដាលមកពីបានទទួលសម្បត្តិមែនអ្នកដែលផ្ញើមកគឺប៉ាវអេងក្នុងនឹងប៉ាវអេងប្រាប់ថានឹងមកជប៉ុនគេណាត់ខ្ញុំតែខ្ញុំទៅតាមអាសយដ្ឋានក្នុងសម្បត្តិទៅរកប៉ាវអេងមានរឿងអីកុំធ្វើអីខ្ញុំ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 ជួយផងជួយខ្ញុំផងសូមជួយខ្ញុំផងជួយផងក្រោយពីនឹងខ្ញុំត្រូវនៅស្រុកម្ដុំនឹងបញ្ជូនទៅមន្ទីរពេទ្យប៉ុន្តែពេទ្យប្រាប់ថារបួសនៅលើមុខខ្ញុំវាមិនជាទេតែមិនបានក្រោយពីនឹងខ្ញុំស្រឡាញ់ខ្លួនឯងមិនបានដែលត្រូវខូចសម្រស់ទៅវះកាត់ថែម
ទាំងធ្វើច្រើនទៅតែមានបំណុលច្រើនរួចហើយទើបខ្ញុំត្រូវមកទីនេះកន្លែងបែបនេះធ្វើការ ខ្ញុំសុំទោស វាកន្លងផុតហើយ ហើយនាងបានទទួលសម្បត្តិរបស់ប៉ៅអ៊ីងពេលហ្នឹង ខ្ញុំចាំបានថា2ឆ្នាំមុនកណ្ដាលខែ12 មិនមែនទេមិនមែនគេ មិនមែនប៉ៅអ៊ីង ពេលហ្នឹងខ្ញុំនឹងគេនៅអារម្មណ៍នាងមានទុកសម្បត្តិនឹងអត់ សំទោសគ្មានសម្បត្តិគ្មានទេ ហើយអាចចំណាំអ្នកដែលចាប់នាងទៅបានទេ មិនបានខ្ញុំចាំបានតែថាគេពាក់មុខរហូត យល់ខ្ញុំសោកស្ដាយផង មិនអីទេកុំបារម្ភពេលមុននេះខ្ញុំក៏រហូតថាប៉ៅអ៊ីងធ្វើឲ្យខ្ញុំទៅជាបែបនេះប៉ុន្តែពេលនេះខ្ញុំដឹងហើយថាពេលមុនខ្ញុំនេះឯងដែលយកច្រឡំលើគេដូច្នេះអរគុណណាស់ មានការអាប់ដេតហាប់ការរបស់ផឹងឈឺវិនញឹកញាប់ យករូបក្នុងផុសចេញមក បាទ យករូបដែលថតនៅក្នុងហាងផ្កាបើប្រៀបធៀបគ្នាមើល ផឹងឈៀងវិន ឃាតករឆ្លាតមែនខ្ញុំសពមិនឲ្យខ្យល់ចូលបានគ្មានក្លិនសោះ ក្នុងថងគ្មានខ្យល់មានផតាំងច្រើនណាស់ត្រូវប្រាប់ដុកទ័រវ៉ាន់យើងយកមនុស្សនឹងថងទៅឲ្យគេសិនចាំបើក ចាប់បាន បានជិញ ចា ប្រាប់ស្នងការផ្សេងឲ្យពួកគេឈប់ស្វែងរក ចា Michael បាទ ឲ្យអង្គភាពតាក់ទងសាធារណៈធ្វើសន្និសីទខ្សែទេ លោកចូលរួមពិធីសន្និសីទកសែតខ្លួនឯងមែនទេ វាសំខាន់ដល់ម្លឹងមែនទេ ប្រកាសណាចេញព័ត៌មានឲ្យកក្រឹកកក្រែងទៅ យើងពិសោធន៍ខ្សាច់ពណ៌ខ្មៅនេះឃើញថាថ្មខ្សាច់នេះកើតចេញពីការផ្សំអុកសាយជាច្រើនប្រភេទដូចជាអាលុយមីញ៉ូម IN អុកសាយដូច្នេះគួរតែជាកំទេចផ្សារមានកាយដែរ ខ្ញុំជិះជិញហៅឡាននៅអង្គភាពបង្ក្រាបនៅកាលូនខាងលិចអញ្ជើញលោកទៅផ្ដល់ចម្លើយនៅស្នងការ លោកចាងតែយប់កាត់ហេតុលោកអ្នកណាបានតែអាគារនឹងអន លោកចាងលោកមានសិទ្ធិមិននិយាយ
នោះក៏បានន័យថាលោកមិនព្រមដោះស្រាយកែខ្លួនបើលោកមិននិយាយដល់វិញខ្ញុំនិយាយហើយកាមេរ៉ាថតឃើញលោកចូលទៅរបួសលើដៃរបស់លោកក៏ដូចអ្នកបើកឡាននេះដែរលោកចាំងជាឈីលោកជាកម្មករផ្សារដែកមែនទេ ខ្ញុំចេះផ្សារដែកក៏គួរឲ្យសង្ស័យរបួសអស់ទាំងនេះត្រូវផ្កាភ្លើងសាច់ទៅគឺជារឿងធម្មតាទេហុងកុងមានកម្មករផ្សារដែកច្រើនណាស់លោកចាប់ពួកគេមកអត់ទេ ផ្សារដែកមិនគួរសង្ស័យទេតែបើលួចឡានក៏មិនដូចគ្នាដែរ ដូចឡានអី ខ្ញុំសួរម្ចាស់ហាងចតឡានយករូបលោកឲ្យគេមើលគេចាំបានអ្នកដែលយកកូនសោឡានទៅគឺជាលោក ឡានហ្នឹងស្ថិតនៅធីមនៃក្រុមហ៊ុនឲ្យជួលឡានខ្ញុំទទួលការងារដឹកអីវ៉ាន់ប្រើឡានហ្នឹងពេលណាក៏បានហើយយប់ហ្នឹងខ្ញុំប្រញាប់ពេកខ្ញុំភ្លេចប្រាប់គេទៅ ដឹកអីប្រញាប់ម្លឹងម្លឹង ចាំមិនបានតែវាប្រញាប់ណាស់ អ្នកណាទទួលអីបាន ប្រាប់មិនបានទេជារឿងផ្ទាល់ខ្លួនរបស់អតិថិជន មិនក៏ទៅដល់5ម៉ោងបោះស្រាយមក ខ្ញុំបកស្រាយបានខ្ញុំមិនស្គាល់ស្រីនឹងទេខ្ញុំសម្រាប់គេធ្វើអីណែពួកលោកកមូលបង្កាច់ខ្ញុំណាត្រូវមានហេតុផលផងការដែលពួកលោកនិយាយមិននេះណាខ្ញុំមានសិទ្ធិមិននិយាយ ពេលនេះធ្វើការសាលវិច័យអ្នកស្លាប់ភីងឈៀវវិន សពត្រូវរក្សាទុកយ៉ាងល្អស្អុយរលួយមិនច្រើនព្រោះគ្មានខ្យល់អុកស៊ីហ្សែនសពត្រូវចាក់ច្រើនកន្លែងភាគច្រើនគឺនៅកន្លែងដើមទ្រូងនិងពោះចំណាយរបួសធ្វើឲ្យបាត់បង់ជីវិតនៅកន្លែងដើមទ្រូងនេះជ្រៅតតែឃើញឆ្អឹងធ្វើឲ្យចេញឈាមច្រើន ក្រចកដៃទាំងសងខាងកាត់ខ្លីសឹងតែដល់សាច់ សូមវិភាគពេលវេលាកាត់ក្រចក ក្រចកគ្រប់ម្រាមត្រូវធ្វើការសម្អាតពិបាកនឹងវិភាគពេលវេលាដែលកាត់ក្រចកថាជាពេលមុនស្លាប់ឬក្រោយស្លាប់ សពត្រូវធ្វើការសម្អាតហើយ គួរតែត្រូវធ្វើការសម្អាតពិតមែនព្រោះពេលមនុស្សយើងរើបំរាស់នឹងខ្វាចឬសេវាយករបស់ផ្សេងធ្វើឲ្យមានឱកាសបន្សល់ទុកស្បែកឬក៏ស្លាកស្នាមដែលខ្វាចគ្មានផ្លែដូចជាពេលនេះធ្វើការសម្អាតតតែគ្មានសល់ដាន ចម្រៅរបស់របួស 9.5 សង់ទីម៉ែត្រ គណនីវិភាគអាវុធជាកាំបិតតូចចិត្តផ្លែឈើ លក្ខណៈមិនដូចព្រោះកម្រាស់ខុសគ្នាគោតែជាកន្ត្រៃច្រើនជាងមិនក៏មានស្នាមចំទៀតហើយ តែន ហើយអរគុណ នេះមែនហើយថាទៅបានលើថាពួកឯងចាប់ឃាតករសម្លាប់ឈៀងវិនបានហើយយេ ងក់ក្បាលផងកវីក្បាលផងបំណងយ៉ាងម៉េច ត្រូវនិយាយបែបនេះដែលចាប់បានជាជនជាប់ការសង្ស័យ លទ្ធផលការត្រួតពិនិត្យកំទេចផ្សារឃើញនៅកន្លែងកើតហេតុដោយរបស់នៅក្រុមហ៊ុនជនជាប់ការសង្ស័យណា ថែមទាំងអះអាងឲ្យថាថ្ងៃកើតហេតុគេទៅអាគារហាងផ្កា គឺគេនឹងឯង ត្រូវនិយាយបែបនេះពេលនេះមានតែជនជាប់ការសង្ស័យយ៉ាងខ្លាំងគ្រាន់តែចាត់ការសពដោយខុសច្បាប់ព្រោះយើងមិនទាន់មានភស្តុតាងសម្អាងថាគេជាឃាតករទេម្យ៉ាងគេគ្មានពាក់ព័ន្ធជាមួយអ្នកស្លាប់ឯណាកំពុងជំរុញចិត្តសម្លាប់ ខ្ញុំគិតថាគេអាចជាប្រុសព្រានដែលលួចស្រឡាញ់អ្នកស្លាប់ទៅឃើញអ្នកស្លាប់ទៅនៅតែម្នាក់ឯងនៅនឹងអាគារដែលគ្មានកាមេរ៉ាអីទាល់តែសោះគេក៏ចាត់ការទៅ
គ្មានផ្លូវទេមិនឃើញលទ្ធផលកសលវិจัยសពរបស់ដុកទ័រហ្វាន់ទេអីអ្នកស្លាប់អត់ត្រូវរំលោភឱកាសកើតឡើងមានតិចណាស់ មែនហើយម្យ៉ាងទៀតមុននឹងមានរឿងចាំងជាឈីគ្មានទៅហាងផ្កាទេគេមិនដឹងថាផឹងឈៀងវិននៅហាងពេលណា ខ្ញុំដឹងហើយប្រហែលជាទៅលួចអីវ៉ាន់នៅហាងផ្កាពេលយប់ចៃដន្យផឹងឈៀងវិនបានឃើញក៏សម្លាប់បបិទមាត់ចោលទៅ កាន់តែទៅមិនរួចខ្លាំងហើយព្រោះយើងពិនិត្យរបស់មានតម្លៃក្នុងហាងអត់មានបានមិនមែនការប្លន់សម្លាប់ម្យ៉ាងលទ្ធផលធ្វើកសលវិจัยរបស់ដុកទ័រហ្វាន់ហាក់ឃាតករមានចេតនាសម្លាប់ផឹងឈៀងវិនពិតជាមានកម្លាំងជំរុញចិត្តហើយ ខ្ញុំដឹងហើយ បានហើយជានីតិវិទ្យាសាស្ត្រទៅនៅបន្ទប់ពិសោធន៍ទៅជួយសោក្តីវាងជីងធ្វើអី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  លោកប៉ូលីសមានការអី មានដំណឹងមិនសូវល្អមកប្រាប់ឯងពេលនេះជឿបានជប់សពសង្សារឯងហើយ ជាថ្មីដៃណាស់ណា ពេលនេះនៅមិនទាន់នឹងច្បាស់ទេ មានវិធីច្រើនណាស់ប្រាប់ខ្ញុំតែលោកមកដោយខ្លួនឯងសង្ស័យថាខ្ញុំសម្លាប់គេហ៎ យើងចង់សួរថាធ្លាប់ស្គាល់ម្នាក់នេះទេគឺឈ្មោះចាំងជាឈី អត់ស្គាល់ទេ តែខ្ញុំចង់ប្រាប់ឯងខាងប៉ូលីសនឹងព្យាយាមរកមុខឃាតករឲ្យឃើញ អាជីងមកហើយ ហេចាំមិនដែរដឹងពីសារធាតុថ្នាំហើយនៅ កំពុងវិភាគតែជួបរឿងផ្សេងនេះជាអាវកណ្ដាលដែលចាងជាឈីពាក់នៅកន្លែងបដូរខោអាវកុំអាវនៅពីលើអះអាងថាជាកេសរផ្កាលីលី នៅហាងផ្ការបស់ផឹងឈៀងវិនមានផ្កាលីលី ពេលដែលខ្ញុំនៅកន្លែងកាត់ហែសង្កេតឃើញកេសរផ្កាខុសធម្មតាយកមកប្រៀបធៀបទៅកេសរនៅលើខោអាវនិងកេសរផ្កាលីលីគឺនៅកន្លែងកាត់ហែដូចគ្នាណា ខ្ញុំក៏ទៅស៊ើបមកដែរធូបផ្សារដែលគេប្រើគឺដោយដែលពួកឯងពិនិត្យអញ្ចឹងវាជាធូប638 តែវាពិសោធន៍បានត្រឹមតែថាចាងជីឈីនៅកន្លែងកាត់ហែអះអាងថាគេសម្លាប់មនុស្សមិនបាន បានចេញពិនិត្យឃើញប្រវត្តិកាត់លុយសន្តិរបស់ចាងជីឈីឃើញថាទិញសាប៊ូសាម៉ានមួយថុង គេមិនត្រឹមតែទៅហាងផ្កាថែមទាំងចាត់ការសពផង ផោះតាំងបរិស្ថានចង្អុលទៅចាងជីឈីអាចនឹងសម្លាប់មនុស្សក៏ថាបាន បើគ្មានការចប់សង្ស័យផ្សេងក៏អះអាងថាគេជាជនល្មើសបាន តែសរុបបែបនេះបាននេះ ណែនៅជ័យមកយូរហើយរកសពហុងកុងនៅពីនេះគឺមានតែតាមដានក្តីថ្នាក់លើខ្ញុំគឺចង់ឲ្យខ្ញុំបិទក្តីឆាប់ប្រាប់ថាឲ្យតែសមហេតុផលណែក្តីនេះគឺកាលពីឆ្នាំ2011រកសពមិនឃើញទេនៅប្តឹងឃាតករបាន ខ្ញុំមិនយល់ស្របព្រោះពេលខ្ញុំធ្វើកសលវិจัยសពផឹងឈៀងវិនឃើញស្នាមចំដូចកាលពីលើកមុនដែរ មែនហើយដូចជាក្តីសម្លាប់មនុស្សមិនរើសមុខ មែនហើយដូច្នេះរវាងចិនជាវឈៀននិងលីស៊ូឈួនពិតជាមានអីហើយមិនចឹងមិនក៏គុំគេម្លឹង យើងសួរចិនជាឈូច្រើនសារមកហើយប៉ុន្តែគ្មានបានការទេ អះអាងពាក្យដើមមនុស្សក៏ហក់បានប៉ុន្តែ តែសពមិនចេះកុហកទេ ដូច្នេះបើចាងជាឈីមិនស្គាល់អ្នកស្លាប់មិនក៏គេលេងខ្លាំងម្លឹងថែមទាំងតាំងចិត្តសម្រាប់មនុស្សនៅហាងផ្កាគ្មានកម្លាំងជំរុញចិត្តសម្រាប់សោះបើយើងកាត់ក្តីកំហុសរបស់គេដោយមិនទាន់ច្បាស់វានឹងគ្មានថ្ងៃរកការពិតឃើញទេ ប្រធានបទគោលគឺតលពេលនេះនៅមិនទាន់ឃើញអាវុធមិនអាចអះអាងបានថាចាងជាឈីសម្លាប់មនុស្សទេ មែនហើយ ខ្ញុំត្រូវការពាក់មួយសុវត្ថិភាពបើថ្នាក់លើដែលសម្ពាធមកខ្ញុំមិនដឹងថាទប់ទល់បានយូរប៉ុណ្ណាទេពេលមិនទាន់បាត់ក្តីយើងនឹងស៊ើបឲ្យណានៃអូខេ ហ
ហាត់បន្តិចឲ្យមេកងជីង បាទយល់ហើយបាទទៀនខ្ញុំកំពុងបង្ខំបាទដឹងហើយអរគុណ មេកងជីងស្មុកស្មាញហើយ ថ្នាក់លើប្រាប់ថាឲ្យពេលតែប៉ុន្មានថ្ងៃទៀតទេត្រូវបង្ខំបន្តិចទៅបានយ៉ាងម៉េចចាងជិឈីនៅមិនព្រមនិយាយទៀតទេ មិនព្រមនិយាយមួយម៉ាត់សួរអីក៏មិនឆ្លើយដែរ ឌឺដល់ថ្នាក់ទឹកក៏មិនផឹកបញ្ជាក់ថាមិនងាយនិយាយនោះទេ Michael ឯណាឆាំងយ៉ាងម៉េចដែរ យើងពិនិត្យប្រវត្តិរូបរបស់ផឹងឈឹងវិននិងចាងជាឈីហើយមិនថានៅសាលាកន្លែងធ្វើការងារក្រៅឬអ្នកជិតខាងផ្ទះគ្មានចំណុចដែលដូចគ្នាទាល់តែសោះគ្មានពាក់ព័ន្ធគ្នាអីបន្តិចទេ មានប្រវត្តិរូបជំងឺសរសៃប្រសាទទេពិនិត្យហើយគ្មានជំងឺសរសៃប្រសាទទេមេកងជីងលោកសង្ស័យថាគេសម្លាប់មនុស្សមិនរើសមុខដូចជាចិនជីវឈានទេគ្មានតម្រូវសោះអ្វីក៏កើតឡើងបានដែរអាចទៅរួចទេថាជាពុតតវ៉ានឹងសង្គម ពិតមែនមិនដូចអ្នកដែលតតាំងនឹងសង្គមរមែងមានបញ្ហាផ្សេងកាលនៅក្មេងពេលធំឡើងមិនធ្វើតាមច្បាប់ទម្លាប់សង្គមចូលចិត្តកុហកបោកអ្នកចិត្តខ្លួនប្រើគ្មានដឹងកំហុសបន្តិច ចាងជាឈីទុកថាមានវិន័យល្អកាលពីក្មេងរៀនសូត្រប្រព្រឹត្តខ្លួនល្អមានគំនុំត្រូវតែជំរះហើយមិនក៏សម្លាប់មនុស្សដែលមិនស្គាល់ គេមានពូនស្រីម្នាក់មែនហើយគេមិនសូវមានញាតិទេឲ្យពួកម្ដាយស្លាប់ចោលយូរមកហើយសាច់ញាតិម្នាក់គឺជាពូនស្រីគេនឹងឯងឈ្មោះចាងស៊ីនឡាងបើចាងជាឈីមិនព្រមនិយាយទៅសួរក្រុមគូសាគេទៅបាទលោក ពួកលោកជី នឹងឈ្មោះចាងស៊ីនឡាងមែនទេពួកជើងជាប៉ូលីសអង្គភាពបង្ក្រាបការលួនខាងលិចចង់សួររឿងតាក់ទងជាមួយបងប្រុសនាង ចាបានអញ្ជើញខាងក្នុងពិសាទៅចង់សួរអីទៅ កុំភ័យអីមកអង្គុយជាមួយគ្នាមកអង្គុយទៅចង់សួររឿងមនុស្សសម្ព័ន្ធរបស់ចាងជាឈីបងប្រុសនាងបងប្អូនស្នាក់នៅជាមួយគ្នាគួរតែស្និទ្ធស្នាលគ្នា មែនហើយខ្ញុំស្គាល់មិត្តភ័ក្តិគ្រប់គ្នារបស់បងប្រុស ស្គាល់ស្រីនេះទេ គេឈ្មោះផឹងឈៀងវិនជាមិត្តភក្តិនាងឬក៏ជាមិត្តភក្តិបងប្រុសនាង មិនដែលឃើញទេចាំមិនបានផងថាជាមិត្តភ័ក្តិរបស់បងប្រុស អូខេហើយចរិតបងប្រុសនាងយ៉ាងម៉េចដែរគេលាក់រឿងមិនសប្បាយចិត្តមិនប្រាប់អ្នកណាអត់ ខ្ញុំគិតថាអ្នកនៅក្នុងក្រុងធំមានសម្ពាធតែទាំងអស់តែបងខ្ញុំមិនដែលនិយាយប្រាប់អីខ្ញុំគិតថាគាត់មុខជារិនលេងកីឡាទម្លាយចេញ បែបនេះគេធ្វើពុតទេដឹង ប៉ូលីសគិតថាគាត់មានបញ្ហាអី មិនមែនអញ្ចឹងទេមនុស្សជាច្រើនមានជំងឺផ្លូវចិត្តតែមិនដឹងខ្លួន ចំណុចដែលយើងប្រក្រតីគឺយើងដឹងថាយើងមិនប្រក្រតីហារិគីមូរ៉ាខាមីជាអ្នកសរសេរនៃរបស់ខ្ញុំគឺបងប្រុសជាមនុស្សស្គាល់ខ្លួនឯងច្បាស់ណាស់គាត់មានសតិមិនត្រូវអារម្មណ៍ខ្លួនឯងដឹកច្រមុះពេលដែលប៉ាម៉ាក់ស្លាប់គាត់ជាអ្នកមើលថែខ្ញុំប្រុសដែលកក់ក្ដៅបែបហ្នឹងគ្មានផ្លូវសម្លាប់មនុស្សទេពួកនាងកុំយល់ច្រឡំលើគាត់ យើងនឹងត្រួតពិនិត្យតែបងប្រុសនាងមិននិយាយអីសោះយើងក៏ជួយគេមិនបាន ហាងនេះឆ្ងាញ់ណាស់តា មែនហើយហាងពូជី ពូជីនៅហូឡាំង ឃើញឯងធ្វើអូធីក៏យកចិត្តបន្តិចថ្នាក់លើឲ្យខ្ញុំបាត់រឿងក្តីថាចាប់ចាងជាឈីបានហើយបើនៅមិនទាន់មានតម្រុយថ្មីទៀតមកជាត្រូវបាត់ក្តីហើយណាដឹងទេ ថាហើយពិតជាមកបង្ខំសំណាងឲ្យដោយត្រៀមទុកមុន ហ
ហេតុការចម្លងអ្នកស្លាប់4នាក់ ពេលរូប៊ីធ្វើកសលវិច័យបានកត់ត្រាតួលេខនៃការចាក់គឺរួមទាំងលំដាប់មុនក្រោយនៃការចាក់ដំបូងគឺនៅខាងក្រោយ មែនហើយអ្នកធ្វើកសលបច្ច័យសរសេរមកហើយសើបានអីខ្លះ ការដែលចាក់លើដំបូងនៅចង្កេះខាងក្រោយជ្រុង40អង្សាគណនាការបញ្ចេញកម្លាំងជនល្មើសគួរតែចាប់ស្មាអ្នកស្លាប់ផិនឈៀនវិនកម្ពស់ ហឹង ផឹងឈៀងវិនកម្ពស់168បើកណនាតាមរបួសនេះជនល្មើសគួរតែជា155ទៅ165សង់ទីម៉ែត្រ តែបើកម្ពស់របស់ចាងជិះឈឺគឺ190 បើកម្ពស់190របួសដែលកើតឡើងគួរតែនៅលើរបាំងខ្យល់ដូច្នេះគេមិនមែនជនល្មើសទេ អាចជាមនុស្សស្រីដែលមានកម្ពស់1.50 ទៅ1.60 ឬមួយក៏ប្រុសដែលមានតូចរៀងតឿបន្តិច តែតម្រុយនឹងខ្សោយណាស់ពីបាតាមរស់ ចំណែករឿងទី2មើលឆាតទៅ ប្រាប់បានទៀតថាអ្នកណាជាឃាតករ ឃាតករជាណាអាចរកខ្លួនឯងទៅនេះជាលទ្ធផលពិនិត្យពីបន្ទប់ពិសោធន៍ថ្នាំដែលបានពេលខ្លួនផឹងជឿនវិនមានផ្សំសេតាលីននិងជាថ្នាំសរសៃប្រសាទ មើលអានេះបន្តិចទៅចាងស៊ីនឡាងប្អូនស្រីរបស់ចាងជីឈីកម្ពស់180កម្ពស់ត្រូវហើយ មែនហើយគេក៏មានជំងឺសរសៃប្រសាទដែរជំងឺឬឡើងពេលអាយុជាង10ឆ្នាំលេបសេត្រាលីនដែរអាចទៅរួចថាសម្រាប់មនុស្សហើយក៏មានអារម្មណ៍ថាភ័យចង់លេបថ្នាំតែភ្លេចខ្លួនក៏ធ្លាក់លើអ្នកស្លាប់ ឧទាហរណ៍គេជាឃាតករកម្លាំងជំរុញចិត្តសម្លាប់គេនឹងតែស្លាប់ពាក់ព័ន្ធគ្នា អត់ទេតែសង្សារចៅរបស់ផឹងឈៀងវិនគឺចាងជីវឈិន ឃាតករក្តីសម្លាប់មនុស្សមិនរើសមុខ យើងឃើញអានេះដែរមួយឆ្នាំមុនចាងស៊ីនឡាងគឺប្តឹងប៉ូលីសថាចវាយចាប់រំលោភគឺក្លាហានណាស់ចុះកសែតថែមទាំងចេញតាមធីវីតែចាងស៊ីនឡាងគឺមានជំងឺនេះฝ่ายអ្នកគ្រប់គ្នាគិតថាគឺកុហកគិតថារឿងទាំងអស់គឺសម័យតែខ្លួនឯងទេមានអ្នកយល់ចិត្តគឺចវាយគេ អ្នកខ្លះបើមិនដឹងការពិនគុំនិយាយទៅវាល្អជាង ត្រូវសម្ពាធដោយសារហេតុនេះតមករឿងនេះក៏បានចប់ទៅតែធ្វើឲ្យជំងឺគេគឺកាន់តែខ្លាំងឡើងតែចវាយនឹងនៅមានជីវិតល្អប្រសើរណាស់ ហើយវាពាក់ព័ន្ធអីជាមួយចិនជៀវឈិន ចវាយដែលថានឹងគឺស្លាប់ក្នុងរឿងក្តីសម្លាប់មនុស្សមិនរើសមុខលីស៊ូឈួន ជាដំបូងដែលចិនជៀវឈិនសម្លាប់រូបនេះនិយាយថាវិធីការសម្លាប់មនុស្សរបស់ចិនជៀវឈិនមានគំនុំសន្សំ តែចិនជាឈិនមិនស្គាល់លីស៊ូឈួនទេគេមកច្បានមើលព័ត៌មាននេះហើយក៏ចង់សងសឹកចាងស៊ីឡានទៀតហ្នឹង មនុស្សសុខភាពភាគខាងលិចជាងខាងជើងដូចជាចិនជៀវឈិនណាព្យាបាលកន្លែងជាមួយគ្នា មែននៅមានរឿងមួយទៀតពេលគ្រូពេទ្យណាត់របស់ពួកគេគឺដូចគ្នាណាស់រត់ថ្ងៃអង្គារម៉ោង 4 ល្ងាចស្មើនឹងថាកន្លះឆ្នាំមកនេះពួកគេពិនិត្យតែមួយទេរាល់ល្ងាចថ្ងៃអង្គារគឺបានជួបគ្នា បើសិនជាបែបនេះក្តីរបស់ផឹងជាងវិននិងក្តីសម្លាប់មនុស្សមិនរើសមុខតាមស្មានគួរតែចាងស៊ីនឡាំងចិនជៀវឈិនកុំកៀង យប់មិញលោកនាយយើងប្រជុំរួចបញ្ជូនសារសំខាន់មកឲ្យពួកយើងថាឲ្យត្រួតពិនិត្យចិនឈៀវឈិនបន្ថែមតើវាយ៉ាងម៉េចទៅវិញទៅ ខ្ញុំសន្និដ្ឋានថាខ្ញុំគួរយល់សម្ដីលោកនាយយើងណែចិនជាឈៀនសម្រាប់លីស៊ូឈួនចាងស៊ីឡាងគួរសង្ស័យបំផុតក្នុងការសម្លាប់ផឹងឈីងវិនយល់មែនទេដំបងយើងមិនដឹងថាចិនជាឈៀននិងលីស៊ូឈួនចាងស៊ីឡាងនិងផឹងឈីងវិនពាក់ព័ន្ធគ្នាយ៉ាងម៉េចទើបរកកម្លាំងជំរុញចិត្តសម្លាប់មិនឃើញប៉ុន្តែពេលយើងដឹងថាតាមពិតចាងស៊ីឡាងស្គាល់ចិនជាឈៀនសាក់មើលសាថ្មីទៅមើលខាងលើនិងខាងក្រោម លីស៊ូឈុនរំលោភចាងស៊ីនឡាំងបើសិនជាចិនជៀវឈៀននិងចាងស៊ីនឡាំងជាមិត្តភក្តិនឹងគ្នាអាចទៅរួចថាគ្រាន់តែសន្និដ្ឋានទេ
ចិនជាវឈៀនសម្រាប់លីស៊ូឈុនមិនមែនសម្រាប់មនុស្សមិនរើសមុខតែសងសឹកឲ្យចាងស៊ីនឡាំង បានន័យថាចាងស៊ីនឡាងសម្រាប់ភីងឈៀវវិនព្រោះសងសឹកឲ្យចិនជាវឈៀនរួចហើយចាងជាឈីចង់ជួយប្អូនស្រីក៏ចាត់ការសពឲ្យ មែនហើយជាការឆ្លាស់គ្នាសម្រាប់មនុស្សមុននេះយើងមិនដឹងពីកម្លាំងជំរុញចិត្តសម្លាប់ហើយតាមពិតក្តីពីនេះជាក្តីតែមួយនេះឯងហេតុអីខ្ញុំចាប់អារម្មណ៍ចង់ស៊ើបក្តីនេះ អូលោកនេះយឺប្រកែកណាស់បញ្ជូនសម្ព័ន្ធភាពរបស់គ្រប់គ្នាឲ្យភ្លាមពួកយើងក៏យល់ផ្លែតស្រាយប្រស្នាទាំងអស់បានហើយ ចង់បញ្ចូលទៅបញ្ចូលនៅមុខលោកនាយយឺទៅបញ្ចូលត្រង់នេះបានអីទៅ មានអារម្មណ៍ស្រស់ស្រាយណាស់ ប៉ាខ្ញុំមកមើលខ្ញុំជាប់គុកយូរហើយប៉ាមកលើកដំបូង ល្អហើយបញ្ជាក់ថាប៉ាអភ័យទោសឲ្យហើយក ូនគឺជាឃាតករខ្ញុំថាប៉ាមុខជានៅធ្វើចិត្តមិនតាន់បានទេជួនកាលតទៅមុខមានតែអ្នកទាំងពីរទេដែលមកមើលខ្ញុំ បើក្រៅពីមកមើលឯងហើយឯងក៏គួរតែដឹងខ្ញុំមានរឿងចង់សួរបន្តិចអាឈិនខ្ញុំមិនកាលកងទេណាខ្ញុំចង់ដឹងហេតុផលដែលឯងសម្រាប់លីស៊ូឈួន មិនចង់និយាយពីក្តីចាស់អញ្ចឹងនិយាយពីក្តីថ្មី ផឹងឈៀងវិនហ្នឹងយើងបែកគ្នាយូរណាស់មកហើយ មិនមែនទេតែជាចាងស៊ីនឡាងប្រតិកម្មបែបនេះពិតជាស្គាល់គ្នា មិនក៏សួរបែបនេះ រាល់ថ្ងៃអង្គារម៉ោង 4 ល្ងាចមណ្ឌលសុខភាពភាគខាងលិចឈៀងខាងជើងពួកឯងទៅពិនិត្យជាមួយគ្នាហើយក៏ស្គាល់គ្នាសម័យនេះមានទាំងកាមេរ៉ាណាមន្ទីរពេទ្យក៏ត្រាទុកទៀតមិនពិបាកស៊ើបទេប៉ុន្តែខ្ញុំចង់ស្ដាប់ឯងនិយាយ ខ្ញុំនឹងឡាំងមានជំងឺសរសៃប្រសាទយើងពីរនាក់ជាមិត្តអ្នកជំងឺពេលនឹងពួកយើង មិនស្គាល់ឈ្មោះគ្នាទៅវិញទៅមកផងគ្រាន់តែថាពេលដែលពួកយើងមើលអីដូចគ្នារមែងជួបគ្នាញឹកញាប់ 3 ខែដំបូងយើងមិនដែលនិយាយជាមួយគ្នាសូម្បីតែមួយម៉ាត់តែក្រោយពីនឹងមិនយូរ ពេលពួកយើងជួបគ្នាក៏រាក់ទាក់គ្នាបារម្ភពីអ្នកជំងឺទៅវិញទៅមកទៀតផងខ្ញុំក៏ណែនាំរបស់ដែលខ្ញុំចូលចិត្តឲ្យគេស្គាល់អាឡាំងក៏ណែនាំអ្វីដែលគេចូលចិត្តឲ្យខ្ញុំបានដឹងដូចគ្នាដែរពេលខ្លះបានជួបគ្នាយើងក៏ជិះរថភ្លើងជាមួយគ្នាទៀតផងមានមិត្តភក្តិថែមម្នាក់មានអារម្មណ៍ល្អខ្លាំងណាស់ខ្ញុំមានអារម្មណ៍ថាជីវិតពេញទៅដោយសេចក្តីសង្ឃឹម ស្រួលមិនស្រួលខ្ញុំនឹងអាឡាំងជាធម្មតាវិញក៏ថាបានដែរមិនចាំបាច់មករកពេទ្យទៀតទេ អាឈិនខ្ញុំធ្លាប់គិតថាយើងពីរនាក់នឹងបានជាពីជំងឺជាមួយគ្នាសុំទោសណាស់មកជាមិនបានទេឈឺមកច្រើនឆ្នាំ
មិត្តភក្តិដែលស្គាល់មានតែកិច្ចមុខពីខ្ញុំឆ្ងាយគ្នាសន្សឹមទៅសន្សឹមទៅតើតាឯងប្រកាសខ្លួនជាមិត្តភក្តិតែម្នាក់របស់ខ្ញុំលួងលោមខ្ញុំតាមពិតខ្ញុំដឹងណាថាឯងមានរឿងពិបាកចិនវិនតែរកខ្ញុំតិចបានទេមិនក៏មិនព្រមលើកទូរស័ព្ទខ្ញុំអញ្ចឹងនាងដឹងដែរទេខ្ញុំចង់និយាយជាមួយនាងច្រើនរឿងខ្លាំងណាស់ការពិតខ្ញុំធ្វើខុសអីទៅខ្ញុំសន្យាខ្ញុំប្រកាសជាអាចកែតម្រូវខ្លួនបាននាងចង់ទិញផ្ទះខ្ញុំកំពុងតែរកលុយឲ្យហើយតើខ្ញុំសុំវល់លើកទូរស័ព្ទខ្ញុំទៅវិនកុំបែកគ្នាអីបានទេខ្ញុំអត់នាងមិនបានទេខ្ញុំប្រាប់ច្រើនដងហើយខ្ញុំមានសង្សារថ្មីហើយកុំមកតាមខ្ញុំធ្វើអីក៏បានដែរវិនឃើញឯងឈឺចាប់ណាស់ខ្ញុំជួយអីមិនបានសោះខ្ញុំសុំទោសក្រោយមកបានកន្លះឆ្នាំជំងឺអាឡាំក៏ដាប់ខ្លាំងទៅខ្ញុំមិនល្អដែលខ្ញុំគ្រប់គ្រងឲ្យគេនិយាយតែអ្នកណាក៏ថាគេឈួតថាគេប្រឌិតរឿងព្រីស៊ូឈួនដឹងថាគេមានជំងឺសរសៃប្រសាទដឹងថាគេមិនហ៊ានប្រាប់អ្នកណាក៏រំលោភគេរឿងនេះធ្វើឲ្យអាឡានអស់សង្ឃឹមខ្លាំងណាស់ហើយគេក៏សម្លាប់ខ្លួនខ្ញុំក៏ចង់ជួយគេណាស់ដែរឯងចង់ជួយគេទៅសម្រាប់លីសុឈុនលោកគ្រាន់តែចង់សួរសម្ព័ន្ធភាពខ្ញុំនិងអាឡានខ្ញុំនិយាយប្រាប់លោកអស់ហើយឯងមិនចង់និយាយអីទេព្រោះចង់ទទួលខុសត្រូវកំហុសរបស់ខ្លួនឯងការពារមិត្តភក្តិធំធេងណាតែប្រើវិធីខុសដូច្នេះក្តីនេះមិនមែនក្តីសម្រាប់មនុស្សមិនរើសមុខគោលដៅរបស់ឯងមានតែម្នាក់នោះគឺលីស៊ូឈុនទីណាមានមនុស្សទីនឹងមានរឿងដើមតងនៃកំហុសកើតពីមនុស្សដែលជាអ្នកសាងពាក្យស្លោកហៅថាដើមតងមហន្តរាយដើមតងមហន្តរាយរបស់ក្តីសម្រាប់មនុស្សមិនរើសមុខជាអ្នកគ្រប់គ្រងផ្សារទំនើបលីស៊ូឈុនគេរំលោភចាងស៊ីនឡាងដែលជាកូនចៅតែត្រូវចិនជាឈានមិត្តសម្លាញ់របស់ចាងស៊ីឡានសងសឹកឲ្យពេលលីស៊ូឈុនស្លាប់បាត់តែរវាងដែលចិនជាឈាសម្រាប់មនុស្សសុកក៏គ្រប់គ្រងខ្លួនឯងមិនបានខ្លាចជាមនុស្សបាត់សតិសម្រាប់មនុស្សក្បែរខ្លួនឃើញណាក៏ដេញកាប់រួមទាំងលីស៊ូឈុននោះធ្វើឲ្យស្លាប់3របួស4ទៀតខ្ញុំជឿថាចិនជាវឈានស្មានមិនដល់ថាកម្លាំងអាខេររបស់ខ្លួនឯងនៅសុកក៏កម្រើកកាលឡើងដល់ទៅធ្វើជា7ដងរបួសនេះនៅលើខ្លួនលីស៊ូឈុនមានស្នាមចំជំវិញទាំងអស់អ្នកស្លាប់ផ្សេងគ្មានវាកើតពីការចាក់យ៉ាងខ្លាំងត្រូវតែធ្វើបែបនេះទើបទម្លាយគំនុំឯងចេញមកបានមែនទេមនុស្សមិនរើសមុខនៅក្រុងធំម្នាក់ក្នុងអ្នកស្លាប់គឺលីស៊ូឈុនអ្នកគ្រប់គ្រងផ្សារទំនើបប៉ូលីសចាប់ជនជាប់ការសង្ស័យចិនជាវឈានហើយមិនឲ្យធានាខ្លួនតាំងតែពេលត្រូវចាប់ខ្លួនជនជាប់ការសង្ស័យបិទមាត់ចិត្តមិនព្រមសារភាពហើយនិយាយពីកម្លាំងជំរុញការសម្លាប់ទោះជាឯងមិននិយាយអីមួយម៉ាត់តែខ្ញុំដឹងច្បាស់ឯងធ្វើដើម្បីខ្ញុំ
អ្នកដែលធ្លាប់ធ្វើបាបយើងមានសិទ្ធិអីមកធ្វើដូចជាគ្មានអីកើតឡើងនៅរស់នៅសុខស្រួលអាឈិនខ្ញុំចង់ធ្វើដើម្បីឯងខ្លាំងស្រីនឹងត្រូវតែសងឯងមិញសុកអាឈិនក៏លុតជង្គង់សុំកុំឲ្យបែកពីគេខ្ញុំអស់ពលឹងអាលីង មនុស្សឈួតនឹងស្រឡាញ់នាងណាស់គិតខ្លីសម្រាប់ខ្លួនទៀតដឹង ចង់ស្លាប់ស្រេចតែគេទៅក៏មករវល់ជាមួយខ្ញុំទៅបានហើយនឹងខ្ញុំភ័យណាស់មិនដឹងថាត្រូវធ្វើយ៉ាងម៉េចជួនជាបងប្រុសទេម៉ាបងស្រីបងស្រីគាត់ជួយសំអានហើយលាក់សាកសមខ្ញុំជាអ្នកសម្លាប់មនុស្សគ្មានពាក់ព័ន្ធជាមួយបងខ្ញុំទេកុំបារម្ភថាខ្ញុំសម្លាប់មនុស្សទៀតខុសអ្នកណាធ្វើតែដើម្បីឯងខ្ញុំមិនស្ដាយក្រោយទេប្រាប់បងមកអ្នកណាធ្វើខ្ញុំត្រូវសារភាពអ្វីដែលខ្ញុំបានធ្វើនេះជាស្អីសម្រាប់របស់ផាំងឈៀងវិញគេក៏អញ្ចឹងដែរត្រូវចាក់ច្រើនដងហើយរបួសនៅលើខ្លួនគេមានស្នាមចំជំវិញដូចជាលីស៊ូឈួនអ្នកណាធ្វើចាងសិនឡាងជីវិតក៏ដូចគ្នាគំនុំក៏ដូចគ្នាការសម្លាប់ក៏ដូចគ្នាសងសឹកឲ្យឯង是否開暗示，只想偷出微笑，再度和你寫作序篇。